បាទទស្សនាទឹកទី1បាទមើលឲ្យឡងពីក្រោយនេះលਿੰងលំអាចជិះបាទបានព្រៀបកពស់មកលើមើលមើលជាបាទ1ម៉ែត្រ70និង1ម៉ែត្រ80ប៉ុន្តែមិនប៉ុណ្ណឹងអត់អីទេបាទព្រោះយើងក៏ធ្លាប់ឈ្នះគេដែរយល់ថាកម្មគុណនេះលਿੰងលំក៏អត់សូវហ៊ានអត់សូវហ៊ានប្រែប្រដាដែរបាទគាត់នឹងជាយាមវាយឆក់ឱកាសដើម្បីសន្សំពិន្ទុបាទគាត់ដឹងតែមិនហ៊ានបុកលើមើលមីគេហើយបាទវារយខ្ពស់ពីព្រោះគាត់ធ្លាប់ចាញ់ហើយក៏ដឹងថាមិនហ៊ានទេដឹងថាមិនសូវហ៊ានបុកឲ្យតតែយើងចេញយុទ្ធនាការបុកមុនទៅគាត់បកមកវិញខ្លះព្រោះលਿੰងលំស្ដាយគាត់ក៏មិនមែនជាអ្នកកីឡាករដែលបុកខ្លាំងណាស់ដែរបាទ1 1 1 1មកញ៉ាំកដាររៀមកសលតាមដានសម្លឹងមើលកីឡាករមកឆ្ងាយទេរៀមកសលបាទថាចាប់ចាប់ហើយអត់មានថាអូថែមថយអីកន្លែងណារៀងមកសល់កំឲ្យរបូតណាកាលពីសម័យមុនមានលោកគ្រូជ័យប៊ុនឈឿបាទកាលពីទស្សវត្ស98 99 2000បាទល្អណាស់បាទលោកគ្រូជ័យប៊ុនឈឿហើយលោកបានបាទលាចាកលោកហើយហើយក៏បន្សល់ទុកនៅកូនសិស្សមួយចំនួនដែលមានសមត្ថភាពល្អល្អប៉ុន្តែមិនត្រូវបានបាទគាត់បន្តនៅអាជីពហ្នឹងតទៀតទេបាទសោះចំនួននោះក៏ដែលល្បីល្បីនោះគឺសឹងបាត់មកអស់ហើយនេះបាទប្រើក្បាច់បាទគេថាជួស្រែជួម្ដាយនេះចាប់ជើងបានកាត់ជើងក្រោមទួលរុញជួចោលបាទអង្គគូតប៉ុណ្ណឹងក៏មិនមែនមិនឈឺដែរឈឺអ្នកហាត់គេឈឺតិចអ្នកអត់ហាត់ដូចយើងគឺទល់ផ្អក3អាទិត្យមិនទាន់បាត់ឈឺផង3ចប់ទឹកទី1ទឹកដៃជាសញ្ញាទឹកទី2បាទ Round number 2បកហើយមេឃាបាទបកវាយសំឡុតលਿੰងលំមកប្រៅសិនអានេះយុទ្ធសាស្ត្របងប្អូនណាយុទ្ធសាស្ត្រនៃការប្រកួតយើងមើលបដាល់យើងត្រូវដឹងយុទ្ធសាស្ត្ររបស់កីឡាករបាទព្រោះកីឡាករតាពេលខ្លះតាគេវាយបុកខ្លាំងពេកគាំងខ្លួនឯងបាទត្រូវតែមានស្នៀតបឆោតអំឡាដៃគូវិញដោយប្រើស្នៀតធ្ងន់ធ្ងន់កាត់ចូលពេញពេញធ្វើឲ្យដៃគូឈឺទៅឈឺតើឈឺរៀងភ័យបាទវាយមកទឹកហើយឲ្យឲ្យលេងសាយគ្នាមកទឹកហើយបាទរៀងកសោគាត់ថាវាយមែនថាមែនមែនថាហើយថាបាទបើតាមខ្ញុំមិនបាច់ឲ្យសញ្ញាកដាថាបុកបុកទៀតទេឲ្យថាវាយឲ្យគេស្គាល់ពាក្យខ្មែរបាទព្រោះវាយក្បាច់ខ្មែរបាទយើងមិនមែនតែវាយនៅបរាំងនៅវាយនៅឯណាបើនិយាយបុកបុករហូតគឺបុកបុកសើនឹងបើសាបរាំងឡាបាទអញ្ចឹងបើយើងអាចនិយាយពាក្យខ្មែរបានច្រើនបាទវាយបាទអញ្ចឹងគេស្គាល់បាត់ក្បាច់ខ្មែរនេះគុណខ្មែរក្បាច់ខ្មែរចូលដល់ពាក្យថាវាយអាវាយដឹងថាបុកហើយដឹងថាវាយហើយអញ្ចឹងគេថាអូវាយនឹងភាសាឯងភាសាខ្មែរអាពួកទៀតទឹកទី1ចំទឹកទី1ដូចស្តៀងស្តៀងដូចធ្លាប់លឺតាណាអូការតវាយនៅខ្មែរទឹកទី1គេថា round 1ណានេះគឺជាការបង្ហាញអំពីអត្តសញ្ញាណនៃជាតិសាសន៍នីមួយនីមួយតាមរយៈភាសាបាទក្បាច់គុណយើងក៏ជាក្បាច់គុណប្រចាំដូនតាយើងដែរត្រូវតែមានអត្តសញ្ញាណបាទ
ចឹងចូលរួមទាំងអស់គ្នាបងប្អូនណាបាទយល់ឃើញយ៉ាងនេះយ៉ាងណាយ៉ាងណីគឺជួយផ្ដល់ comment ពីព្រោះយើងបាទមិនមែនជាចំណុះរបស់បរទេសណាមួយទេអញ្ចឹងយើងត្រូវតែប្រើភាសាជាតិរបស់យើងបាទអ្វីដែលយើងមានអ្វីដែលដូនតាយើងទុកឲ្យយើងត្រូវតែគោះមកបង្ហាញគេថាយើងមានរបស់ល្អវាយវាយណាបងមិនវាយទេតិចលោកគ្រូវាយខ្លួនឯងអាតែលោកគ្រូវាយលេងការហើយបាទបានតែទិសដីនឹងបង្ហាត់កូនសោះទេបាទរៀងលោកប៉ិនរៀងកសលនេះក៏ឆ្នាំ90ឯណាមិនវាយបានបាទកៅជាងមើលមេគៀក៏មិនចាញ់លីងលំក៏មិនចាញ់ញ៉ារ៉ាមើលមុខមើលមុខហើយមើលមុខញឹកហើយវាយវាយបើមិនវាយទៅទេបាទខ្លាចគ្នាទៅវិញទៅមកបាទគាត់មានស្ទេអារម្មណ៍ដូចពួកយើងដែរឬអត់បាទតែយ៉ាងណាក៏ត្រូវតែបំពេញឲ្យគ្រប់5ទឹកបាទត្រូវតែវាយវាយយកបន្ទុកមិនដឹងឈ្នះដឹងចាញ់បាទបើវាយអត់យកបន្ទុកអត់មានអ្នកឈ្នះអ្នកចាញ់ទេអញ្ចឹងសង្ឃឹមថាកីឡាករគាត់អាចនឹងបាទចែកគតិបាទលីងលំត្រូវបានបញ្ជាពីលោកថាវិនសរដានឆៃចូលទៅបាញ់មិញថាវាយហ៎កុំទប់ពេកណាអូយដោដៃណែ1 2 3ចូលដៃរបស់មេឃាលីងលំទាត់កាត់ចន្ទល់ក្រោមចូលបុកជង្គង់ណាអាវុធដែលលីងលំឈ្នះឈ្នះតាចាប់តាចាប់មេឃាជាប់អាហ្នឹងមានឱកាសឈ្នះបើចាប់មេឃាអត់ជាប់ទេចាញ់ទៀតបាទអូមេឃាបាទឆាប់បាក់តែពេលដែលកីឡាករដៃគូរបស់ខ្លួនកាច់បំបាក់កាច់ផ្ដួលសារឃើញដល់ពេលដែលចូលផ្លឹបមេឃាគាត់ចាញ់ចាញ់ចំហចាប់របស់ដៃគូភ្លាមមេឃារៀងធ្លាក់ធ្លាក់សុះបាទឆាប់បាក់ឆាប់អាការៈស្ទេអារម្មណ៍តែបើវាយទៅដៃគូចាញ់ព្រាបគ្រប់កុកមេឃាខ្លាដូចបាទខ្លាឃ្លានចំណៃមកជើងឆ្វេងឆ្វេងពីជើងតែមេឃាបាទមិញនេះលិងលំជាយាមចង់ប្រាស្នៀតបាទជួស្រ័យជួបដែរតែมันអាចទៅរួចព្រោះថាបាទសាធិភមិនអំណោយផលហើយក៏មេឃាជាយាមកាត់តន់ដែរបាទដឹងក្បាច់តន់នេះដួលមួយមែនបាទចាប់ហើយអត់ត្រូវគាំងចោលចឹងទេបាទតោះក៏ហៅក៏ខាមូលដ្ឋានគ្រឹះបង្អែកឲ្យជាប់ដែរមិនឲ្យចាប់ជាប់ពេលដែលបាទដៃគូមានឱកាសមានចំហកាច់យើងបានយើងចាញ់ព្រាបដដែលហ្នឹងអញ្ចឹងបើណាចាប់គឺចាប់ឲ្យជាប់បាទខ្លែជាប់ឲ្យខ្មោចដៃគូធ្វើឲ្យបាន1 2 3វិនាទីអាញាកដាគេប្របែកបាទចង់មានដំណងឲ្យអាញាកដាបែកទៅចាប់ឲ្យជាប់ចាប់ចាញ់អូមិនជាដូចមានស្នាមបែកទៅហើយបាទបែកនៅចុងផ្នែកខាងស្ដាំមិនដឹងថាបែកដោយសារអីបុកគ្នាឬក៏យ៉ាងណាបាទយើងចូលគៀដើម្បីប្រើស្នៀតតែខ្លួនជំនាញហើយក៏អាចនឹងនិយាយបានថាគេអាចនឹងដឹងចំណុចខ្សោយរបស់យើងអញ្ចឹងតែមើលមេឃាក៏បដូរយុទ្ធសាស្ត្រអ្វីបន្តទៀតនៅពេលដែលលីងលំចូលគៀជាយើងចូលប្រើចង្វាក់ផ្លៃចូលបោះជង្គង់មេឃាប្រើដៃបានល្អគាត់ដាក់វាយប្រយោលឆ្វេងស្ដាំហើយខយធាក់ទប់ថាខ្លួនយើងមានព្រៀបពីដើមទីមកដែរអញ្ចឹងចាប់ទឹកទី3ចូលភ្នែកអាចរំខានដល់ការប្រកួតប៉ុន្តែมันពិបាកដូចបែកច្រមុះទេពីព្រោះបែកច្រមុះរលាក៏ត្រូវការដកដង្ហើមខ្លាំងណាស់បាទដកចេញនិងដកចូលកាលណាឈាមຕົកច្រមុះមានបញ្ហានៅក្នុងការរបត់អាហារអាចដង្ហើមយើងมันបានល្អយើងឆាប់អស់បាទមកហើយមេឃាអត់ຕົកឲ្យពេលទៅទេវាយ12ទឹកទៀតគឺឆ្ងាញ់ហ៎តាមស្វែងមកបាទដៃល្អប្រាដៃបាទដោយលោកអេវុថងលំញ៉ៃអញ្ចឹងបាទឡាក៏បើសិនដឹងតែខ្លួនល្អអីហើយស
ស្គាត់ចំណេញយ៉ាងណាហើយគឺហាត់តាអស់ល្អតាមមុខហ្នឹងបាទប្រើការបានហើយបើយើងមិនមានពេលហាត់ផ្សេងផ្សេងបានច្រើនអូដៃលេខដៃល្អមកឆ្ងាញ់ដូចរឿងសុភ័ណ្ឌនេះគាត់ជោគជ័យរិះសាដៃគាត់តាំងពីដើមទីមកដៃលះដៃធន់បាទគណៈពេលដែលកីឡាករមិនសូវជាមានស្នៀតប្រកួតច្រើនចូលមកនឹងចាប់យកបោះដៃហែបាទលើកលែងអ្នកកីឡាករគេចេះប្រយោលចេះដឹងតិចនិចបាទបាត់សត្វពោះពោះហ្នឹងមកពិបាកតិចតែបើសិនអ្នកមកល្មមល្មមឯដៃហូបហើយបាទអញ្ចឹងយុទ្ធសាស្ត្ររបស់លោកឪពុកអើបើថងណាបើល្អអីហាត់អាហ្នឹងឲ្យតែល្អងុនលឿនល្អហើយបាមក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 ស្ដាប់ទៅចាប់ផ្លៃលំតូចឯឡងតែអត់បាននេះមេឃាក្រដៃគ្រាប់បាទលើដៃគាត់ដៃពីរដៃអាយូបីដៃចង្វាក់ទី1ទី2ល្អទៅចូល3 4រៀងចង់ដាច់ចង្វាក់នេះនេះលោកតរពី2ដៃទៀតបាទអត់ឡើយតែអត់ឃើញអត់ទៅពេញពេញវិញតាមចឹងចង្គង់មួយបោះដៃថាមែនមែនថាមែនមែនថាមែនមែនក្រាប់ហើយមិនជឿទៀតលងីលងលាយបាទចាប់ដាំវល់ហើយវល់ហើយហើយមកបាទចឹងតែដល់ហើយលីងលុបអាមិនជាមិនបងអស់យូរទេដៃល្អប្រើដៃអូហូបលើកទី2អាយ៉ាទៅខ្ញុំបានជម្រាបខាងដើមហើយលីងលុំចាញ់ដៃចាប់ទឹកទី4ទទួលបានទទួលបានជាខែកម្មជាជំនួយតាមកទឹកនេះថាតាលីងលំឆ្លងផុត3នាទីឬក៏មិនឆ្លងផុតកណ្ដាប់ដៃមើលមេឃាដូចជុំសង្ឃរាមកទៀតហើយដឹងថាលើកនេះលេខដៃមកទៀតហើយបាទឲ្យចង់ឈ្នះមេឃាតវាយមេឃាឲ្យដេកគឺតែរួចទើបលីងលំមានឱកាសលើកមកដែរហើយមកដែរហើយបាទមកល្អមើលចង់ពីទឹកចង់ក្រោយតាមតាន់ទេបាលីងលំតោះតាដាក់ម៉ាំងផ្លឹងបានកឹកលួយបានបាទជាមួយមើលមេឃាថ្ងៃនេះបាទបើថាថាមកតុបតុបវាយបោកបបាញ់គេរៀងតាមតាំងតិចហើយបាទមកទឹក5ហើយ12បាទលីងលំបាន12ឲ្យកាត់ដាច់ច្បាក់ផឹងបាទអញ្ចឹងបាទដូចស្ងាត់មើលមេឃាណា3នាទីនេះនេះឱកាសស្ងាត់ពោះហើយតាំងចាំមើលមើលបាទអត់មកជាចូលវគ្គថាថាវាយបញ្ជាពេលហើយគឺថាប្រើគុកបាល់ម្ដងគុកប្រើកម្លាំងហើយបាទបើរស់ស៊ីពីថ្មីមកច្រើនដល់ពេលចាស់សតលុយហើយសតលុយហើយឥឡូវនេះអត់ជើងអូយនេះនេះអាមិញបើផ្លត់ទៀតចុកល្មួលក្បាច់ហ្នឹងក្បាច់កីឡាករធ្វើជុកជ័យបានច្រើនណាជាពិសេសកីឡាករយកច័ន្ទរតនាឆ្លត់ធ្វើឲ្យដៃគូបបងការប្រកួតឲ្យសាស្នៀតហ្នឹងដែរណាລະວຽທະມາແມ່ນລະວຽນຽບອດກະໂຕຍທໍາມະດາເດຈົ່ງໄດ້ຕິດອະລົ້ວໃຫ້ຈະກົງສາສາປະຊາດឲ្យໂຈໄຄຊັ້ນຈັບດອກຕາຫາມໄດ້ຊັ້ນສຳຫຼວອໍຮອບຢ່າງນາກໍຍັງມີປຽບນີ້ຍຸດທະສາດການປະກວດມັນຖືປ່ອຍກຳລັງໄດ້ລະຫົດເດແຈ້ປະທູປະທອຍແຈ້ຕົບກຳລັງແຈ້ລັກສາສະຖານະພາບឲ្យនៅដដែលដើម្បីសន្សំពិន្ទុហើយនឹងចាយពេលវេលាឲ្យមានតម្លៃអូបន្តទៀតចូលមកវាយកាត់មួយចូលចាប់ឬអត់កើតពិន្ទុនៅដដែលអានេះគឺជាល្បិចវាយដើម្បីយកពិន្ទុចំណាញ់ពេលវាយបែបនេះញ៉ាំរ៉ាថាយទេព្រោះយើងមានព្រៀបហើយហើយចង់ទឹក5ទៀត
ម៉ោង1 2ចូលចាប់ទៀតតែគូធ្វើឲ្យអត់បានມັນច្បាស់លាស់អាញាកណ្ដាលបបែកបន្ទុះគឺថាມັນសូវជាមានលទ្ធភាពទេអូដល់តែប៉ុណ្្នឹងចំណាញ់ប្រហែល2នាទីអាយើងថាយើងប្រេងផ្ដួលសំហេតុសំផលអូយមកទៀតហើយក្តាប់ដៃចូលគុំជាបាច់ទឹកចាយមើលពីក្រោយខ្នងទៅបាទអីយ៉ាចង់សាក់កម្លាំងលោកអាញាកណ្ដាលមកកងឲ្យលេងលំអាញាកណ្ដាលមានសពត្រូវលត់ត្រូវច្រត់ទីនោះទៀតអូកន្លែងនេះបាទត្រូវដល់កញ្ចប់ហើយវែងខាវមាញ់មិញបលមិនឃៀវមាញ់មិញគឺអូខេបាទមានឱកាសខ្ពស់ក្នុងការទទួលជ័យជំនះបន្តទៀតយល់ថាប្រហែលជាតាមមិនទាន់ទេលទ្ធផលបងប្អូនអាចនឹងជ្រាបហើយតែយើងនឹងស្ដាប់លទ្ធផលជាផ្លូវការបន្តទៀតបាទទស្សនកជនជាទីគោរពនិងជាទីមេត្រីចៅក្រុមទាំង5រងមកបដោបន្ទូលឈ្នះចាញ់ដោយឯកជនដូច្នេះជ័យជំនះនេះពេលនេះបានមកលោកគុណខ្មែរ